អង់គ្លេសស៊ីសេបារាំងអញ្ចឹងវាអានោះពិបាកដែរវាអង់គ្លេសស៊ីសេបារាំងអក្សរ C ហ្នឹងណាអង់គ្លេស C សេបារាំងអានអក្សរ C បារាំងអានអង់គ្លេសស៊ីសេបារាំងនេះវាគឺអាបៀគឺទិញមួយកេះថែមជូនមួយកេះកន្លែងគេ promotion ណាបើយល់ណានេះនៅអាទិញអាកេះតូចគឺមួយកេះ6ដុល្លារអាកេះធំទិញមួយកេះថែមជូនមួយកេះថែមអានេះទិញអានេះថែមអានេះអឺតែខ្ញុំមិនដាក់លក់ទេនិយាយណាឯងខ្ញុំមិនបាច់មិនលក់ទេគឺអ្នកមកអឺមកមើលគេ boost គេហៅថា promotion នៅក៏ធ្វើពហនទិញពហនទិញពហនទិញអត់នេះទេក៏ផ្ញើខ្ញុំទិញអីណាគេ promotion កន្លែងហ្នឹងទិញកន្លែងហ្នឹងទិញមួយកេះធំថែមមួយកេះតូចអត់ពេលនេះយើងមកបើករង្វាន់យើងបើករង្វាន់អង់គ្លេសស៊ីសេបារាំងអញ្ចឹងវាអានោះពិបាកដែរវាអង់គ្លេសស៊ីសេបារាំងអក្សរ C ហ្នឹងណាអង់គ្លេសស៊ីសេបារាំងអានអក្សរ C បារាំងអានអង់គ្លេសស៊ីសេបារាំងហ្នឹងហើយថ្ងៃនេះយើងបើ10ប៉ុនបើក10លានប្រហែលដងនេះអានេះមិនជាក់ដាក់ជាក់នេះដាក់អាប៊ីជាក់ជាក់ទៀតងាកងាកឡើងនៅតាណាដាក់អាប៊ីជាក់ជាក់មិនមែនអាប៊ីបងអាប៊ីមីជាក់ជាក់អញ្ចឹងណាបងទីកូនណានៅញាក់សាច់អត់និយាយដែរដែរថាពេលដែលយើងមានលុយរឹកនៅក្រុមហ៊ុនហៅបើធ្វើការធ្វើទេខ្លាចគេជេរហ្នឹងហើយរឹកដល់ពេលអត់លុយចាយពេលខ្លះយើងមានលុយចាយយើងទៅយើងជួយគេណាណាភេគេដាក់របស់គេមួយកំប៉ុងជួយមួយយួរចឹងទៅដល់ពេលអត់លុយគេដាក់មួយយួរយើងអត់ជួយអីផងហ្នឹងគេដាក់មកកេះឯងអត់ជួយផងហ្នឹងតែម្ដងពីរដងបីដងយ៉ាងយូរបីដងគេផឹកគ្រាន់តែឃើញយើងដើរទៅយកស្រាលាក់អានោះវាចឹងណាអញ្ចឹងអស់ហើយអស់មិនភ័យណាហើយដល់ពេលទៅដល់ផ្ទះមកដេកសូម្បីទៅប្រពន្ធហ្នឹងក៏ដេកពីបាត់ក្រៀងដេកមួយកូនទៅនេះអត់លុយអោបអីអត់លុយប្រពន្ធត្រូវការលុយដែរអត់លុយអោបអត់ព្រីមិនអត់មិនបល់ព្រីបានទេណាកុំថាឡាយបងបងក៏ជប់ព្រីណាកន្លែងអត់មានលព្រីសំបីតែប្រពន្ធយើងអត់មានលព្រីទេតែច្រឡំទៅប្តីប្រពន្ធមានរបស់ព្រីអត់ទេណាអ្នកយល់ថាប្តីប្រពន្ធរបស់ព្រីគឺខុសហើយអត់ទេអាប្រពន្ធគេហ្នឹងប្រពន្ធខ្ញុំអត់ព្រីទេព្រីបានមុនដំបូងទេអើអើសួស្តីបងសួស្តីអត់អីបងអត់អីអត់អីទេអើបងប្អូនយើងលើតែហូនគេប្តឹងគេផ្ដល់គេភ័យណាគេខ្លាចណាគេថានៅសល់តែមួយហ្នឹងដែលបងហោនឹងហោនចូលជើងអាហ្នឹងហោនហ្នឹងហើយបងប្អូនយើងភ័យមានការព្រួយបារម្ភហ្នឹងហើយក៏ព្រួយបារម្ភថ្ងៃនេះដើរបើកវ័នគេវិញដើរបើកវ័នខ្ញុំខានបើកយូរដោយសារដោយសារតែពេលខ្លះយើងមានលុយដើរបើកប្រុងប្រុលលុយចាយអស់តែពេលលុយចាយអស់តែគេគេកមុនជេរអត់ចិត្តអត់វាអត់ចិត្តលែងបើកឲ្យបងធឿនបើកធឿនដឹងហើយបងប្អូនយើងជាបណ្ឌិតជីវិតគ្មានគ្មានអីធំជាងលុយទេបងយើងចឹងគ្មានធំជាងលុយនិយាយភ្លេចហូបបាយទៅភ្លេចហូបបាយភ្លេចហូបបាយមួយថ្ងៃឈឹងភ្លេចឈឹងភ្លេចហូបបាយ សម្រាប់តែទីតាំងដែលមានដាក់តាំងនៅមុខតាមដេប៉ូហើយមានបុគ្គលិកក្រុមហ៊ុនឈុតឡើង អ្នកត្រូវប្រាក់លាន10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 លានបាទមកគេហៅថាជប់លៀង